សួស្តីអតិថិជនវិស្មាទាំងអស់គ្នាខ្ញុំបានសូមណែនាំនៅ Smart Lock Model Sectico PL10B គឺជាសោទ្វារដ៏វៃឆ្លាតដែលមានបច្ចេកវិទ្យាសម្គាល់ស្នាមរាមដៃហើយអាចប្រើជាមួយទូរស័ព្ទដៃដើម្បីតភ្ជាប់ Bluetooth សម្រាប់ការដោះសោទ្វារនិងការគ្រប់គ្រងអ្នកប្រើបានទៀតផងការរចនានៃសោទ្វារនេះគឺប្រមាណដល់លោកស្អាតក្បួនដោះស្រាយការទទួលស្គាល់ស្នាមរាមដៃជំនាន់ថ្មីដែលអាចស្គាល់ស្នាមរាមដៃបានឆាប់រហ័សការតបតជាមួយ Bluetooth សម្រាប់ការសាកល្បងដោយប្រើ App អាច Download Free នៅក្នុង Play Store សម្រាប់ទូរស័ព្ទ Android និង App Store សម្រាប់ទូរស័ព្ទ iOSងាយស្រួលក្នុងការប្រើប្រាស់និងរហ័សងាយស្រួលក្នុងការដំណើរការបំពេញតបសារវាប្រើប្រាស់ថ្មធម្មតាស៊ីថ្មតិចការពារសុវត្ថិភាពបន្ទប់គេហដ្ឋានលោកអ្នកកាន់តែប្រសើរ